គ្រប់ជំរាបសួរនិងសួស្តីដល់អ្នកតាមដានទាំងអស់គ្នាថ្ងៃនេះផងដែរក្រុមឯកទេសជីវវិទ្យាមកធ្វើការពិសោធន៍លើប្រធានបទការរក្សាទុកអាហារនិងលំនាំរំលួយក្នុងនោះផងដែរក្រុមយើងខ្ញុំមកធ្វើអំពីដំណាប់ម្នាស់ដែលមានសម្ភារៈដូចជាទឹកឃ្មុំសុទ្ធ 100% ចំនួន60មីលីលីត្រអំបិលក្រូចឆ្មាម្នាស់ចំនួន2ផ្លែឆ្នាំងស្លាបព្រាវែសម្រាប់កូរកំបិតហើយជ្រុញដែលស្អាតតមកទៀតយើងក៏ខ្វះមិនបាននោះគឺជាក្រានហ្គាសហើយនឹងម៉ាស៊ីនក្លុកយើងមានសម្ភារៈហើយយើងចូលដល់ដំណើរការទាំងអស់គ្នាក្នុងការធ្វើដំបូងយើងត្រូវតែចិតម្នាស់ហ្នឹងយើងចិតធ្វើមិនឲ្យវាម៉ត់ហើយយកស្នូលវាចេញព្រោះដោយសារតែស្នូលវាអាចប្រឹងពិបាកក្នុងការកិនប៉ុន្តែបងប្អូនទាំងអស់គ្នាមិនចង់យកចេញក៏បានដែរប៉ុន្តែចំពោះខ្ញុំគឺខ្ញុំយកចេញហើយបន្ទាប់មកពីយើងហាន់វាឲ្យម៉ត់ហើយយើងយកវាមកក្លុកក្នុងម៉ាស៊ីនក្លុកនោះមកក្លុកអ្នកខ្លះគាត់ចង់បានបែបម៉ត់ខាយតែម្ដងតែចំពោះខ្ញុំគឺអត់ទេខ្ញុំដាក់បែបនៅសរសៃតិចពេលញ៉ាំទៅវាឆ្ងាញ់វាមានជាតិម្នាស់អញ្ចឹងតទៅពីក្លុកហើយយើងយកឆ្នាំងដាក់លើក្រានហ្គាសមកយើងយកម្នាស់ដែលបានក្លុកហើយហ្នឹងមកចាក់ចូលទៅក្នុងឆ្នាំងហើយចំពោះភ្លើងផងដែរគឺយើងមិនអាចបើកខ្លាំងបានទេយើងបើកតិចបំផុតភ្លើងគឺរឹមបានហើយចំពោះបន្ទាប់មកទៀតយើងមកចាក់ទឹកឃ្មុំចូលទឹកឃ្មុំហ្នឹងគឺចំនួន60មីលីលីត្រទៅលើផ្លែម្នាស់ចំនួន2ផ្លែបន្ទាប់ពីយើងចាក់ទឹកឃ្មុំហើយយើងកូរវារហូតយើងអាចឈប់បានទេបើយើងឈប់វាអាចធ្វើឲ្យកកនៅនឹងបន្ទាប់មកទៀតយើងមកធ្វើការចាក់ក្រូចឆ្មាអញ្ចឹងក្រូចឆ្មាយើងដាក់1ភាគ3នៃស្លាបព្រាកាហ្វេមកបងប្អូនព្រោះយើងកុំដាក់ច្រើនពេកម្នាស់វាជូរស្រាប់ហើយចំណែកអំបិលក៏ខ្ញុំដាក់1ភាគ3នៃស្លាបព្រាកាហ្វេដូចគ្នាហើយនេះយើងកូរវាធ្វើមកឲ្យវាដាច់ទឹកណាបងប្អូនកូរវាឲ្យវាដាច់ទឹកអស់ទៅវាខ្លាយទៅជាពណ៌លឿងក្រម៉ៅនេះបងប្អូនឃើញពុទ្ធសាសនាតែក្នុងនេះខ្ញុំអត់ប្រើស្ករទេគឺប្រើទឹកឃ្មុំសុទ្ធតែម្ដងហើយចំពោះលទ្ធផលយើងឃើញថារសជាតិមានជាតិជូរអែមក្លិនឈ្ងុយដិតហើយពណ៌លឿងទឹកឃ្មុំ pH 4.3 ក្រោយពេលយើងចម្អិនឆ្អិនចំពោះសន្និដ្ឋានក្រោយពីការពិសោធន៍ការរក្សាទុកអាហារតាមកម្ដៅរំងាស់រលួយដំណាប់ម្នាស់គឺជាវិធីរក្សាទុកអាហារដោយលំនាំរលួយគឺពិតជាអាចរក្សាទុកបានរយៈពេលយូរនិងរក្សាវីតាមីននៅក្នុងអាហារដើម្បីរក្សាគុណភាពឲ្យមានរសជាតិកាន់តែជូរអែមឆ្ងាញ់ចំពោះដំណាប់ម្នាស់ផងដែរខ្ញុំបានមូលបែបនេះដើម្បីងាយស្រួលក្នុងការទុកដាក់ការពិសោធន៍របស់ខ្ញុំត្រូវបានបញ្ចប់សូមអរគុណ